match bang, selang men. Kalau men.
មែនគោជ្រូកថតជ្រូកថតអូញ៉ាំស្មានតែគោតែរត់ដងចាអីបាយលក់ថ្លៃមិនដែរបាទ1គីឡូមែនមាន60000គីឡូ10000ខ្លះ30000ពីនោះ100000 50000បាយបាយហែបន្ទោគីនចាំតិចចាំតិចរត់ដងជីហួរលោកតែបានចូលថតទៅមកញ៉ាំមិនបានលក់បានដល់ថ្ងៃយេបាទបង